លោកជូបៃដិននឹងទៅចូលរួមកិច្ចប្រជុំកម្ពុល G20 នៅ UN នៅអឺរ៉ុបដោយផ្ទាល់។ ប្រធានាធិបតីសារ៉តអាមេរិកជូបៃដិនកំពុងតែរៀបចំដើម្បីធ្វើដំណើរទៅកាន់កិច្ចប្រជុំកំពូល G20 នៅអឺរ៉ុបនៅក្នុងសប្តាហ៍នេះដោយសង្កេមថាបានបញ្បង្ហាញសញ្ញានៃការរួមរំគ្នាឡើងវិញរវាងសហរដ្ឋអាមេរិកជាមួយនឹងសម្ព័ន្ធមិត្តបន្ទាប់ពីរយៈពេល4ឆ្នាំនៃគោលនយោបាយ America First របស់លោកដូណាល់ត្រាំបានធ្វើឲ្យសហរដ្ឋអាមេរិកបាត់បង់ទំនុកចិត្តជាប្រវត្តិសាស្ត្រពីសំណាក់សម្ព័ន្ធមិត្តសំខាន់ៗរបស់ខ្លួននេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ដែលលោកភាពសារព័ត៌មាន នៅកម្ពុជាសន្តិភាពទទួលបាននៅថ្ងៃនេះសបយចថាបើតាមលោកចាក់សាល់លីវិនទីប្រឹក្សាសន្តិសុខជាតិអាមេរិកបានប្រាប់ក្រុមអ្នកសាព័ត៌មាននៅក្នុងទីក្រុងវ៉ាស៊ីនតោនថាលោកចូបៃដិននឹងស្វែងរកភាពរីកចម្រើននិងពន្ធអបអបរមាចិសកលនៅក្នុងអំឡុងពេលធ្វើដំណើររបស់លោក ហើយលោកក៏នឹងពិភាក្សាអំពីដំណ ্লাই ធមពុលនុយក្លេអ៊ែររបស់អ៊ីរ៉ង់និងបញ្ហាខ្សែសង្វាក់ភូតផ្គងផងដែរគូបញ្ជាក់ផងដែរថាលោកចូបៃដិននឹងចេញដំណើរឆ្ពោះទៅកានប្រទេសអ៊ីតាលីនៅថ្ងៃប្រហស្សប្តាហ៍នេះមកនៅក្នុងទីក្រុងវ៉ាស៊ីនតោនប្រធានាធិបតីអាមេរិករូបនេះនឹងជួបសម្តេចប៉ាបហ្វ្រង់ស៊ីសនាយបរិវតិកង់នៅថ្ងៃសុក្រ មុននឹងចាប់ផ្ដើមកិច្ចប្រជុំជាមួយនឹងមេដឹកនាំនៃបណ្ដាប្រទេសសេដ្ឋកិច្ចរីចម្រាញ់ G20 នៅក្នុងទីក្រុងរ៉ូមបន្ទាប់ពីបានចាប់កិច្ចប្រជុំនៅក្នុងប្រទេសអ៊ីតាលីលោក Joe Biden នៅបន្តដំណើរទៅកាន់ទីក្រុង Glasgow នៅប្រទេស Scotland ដើម្បីចូលរួមសនតិបត្តិអាកាសធាតុ COP26 នៃអង្គការសហប្រជាជាតិ បាត់តាមលោកច ෙක් សាលលីវ៉ាន់ដូដាល់បានគូបញ្ជាជុំវិញកិច្ចប្រជុំខាងលើនេះថាសហរដ្ឋអាមេរិកនិងអឺរ៉ុបកំពុងតែបង្ហាញការរួបរមគ្នានៅចំពោះមុខកិច្ចប្រជុំសំខាន់សំខាន់ទាំងពីរគណៈប្រធានាធិបតីលោកស៊ីជិនពីងនិងប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបានសម្រេចមិនអញ្ជើញចូលរួមដោយផ្ទាល់នោះឡើយខ្ញុំហាំឌីហាប់កម្ពុជាសន្តិភាពនំមជូនលោកអ្នកដ ாய் ក្រុមហ៊ុន OS3 World Marketing Cambodia សម្ភារសុខភាពឧត្តមភាព Firmix 3ມັນចាក់ມ e. ັນលាបມັນវះកាត់ក្រនតាលីបណូ Cara Pop Show Body Serum ស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់ទឹកខ្លាញ់ជឿសុខភាពហូចីជួយមើលថែសុខភាពលោកអ្នក